ថ្ងៃនេះដែរខ្ញុំមកចែករំលែកពីការដោះជញ្ជាំង Toyota Prius 010បាទដល់014 15អ៊ំពូមីងពុកម៉ែបងប្អូនបាទយើងបើកទ្វារមកឃើញជាងទ្វារអញ្ចឹងបាទនេះបាទកោះថានេះមកអ៊ំពូមីងពុកម៉ែបងប្អូនបាទកោះថាហ្នឹងមកឃើញវិញនេះណាវិសមួយហើយនឹងមើលខាងក្រោមហ្នឹងនេះឃើញវិសមួយទៀតអញ្ចឹងទាំងអស់វា2បាទជាងទ្វារហ្នឹងមានតែវិស2ហ្នឹងទេបាទដោះតែវិស2ហ្នឹងមក អឺយើងអាចដោះជាងចេញបានហើយបាទឥឡូវទៅតាមដានជាមួយខ្ញុំទាំងអស់គ្នានេះដោះហើយមួយហើយឥឡូវយើងដោះខាងក្នុងនេះមួយទៀតបាទនេះបាទដោះតែពីរនិយាយទៅខ្ចៅមានតែពីរឯងបាទវាមុខ Toyota Prius បាទតែប៉ុណ្្នឹងមកដោះមកបានហើយអង្គមីងពុកម៉ែបងប្អូនបាទណាសងខាងហ្នឹងវាជាប់តលេវនិយាយទៅបាទបាទតែប៉ុណ្្នឹងមកយើងលើលើកឡើងទៅលើខ្ញុំមានពុកម៉ែបងប្អូនបាទលើកឡើងទៅលើចេះមកបាទនេះរុញឡើងទៅលើបាទចឹងមកបាទគឺដោះបានហើយបាទអានេះលុកបាទប៉ុណ្ណឹងគឺដោះបាន OK។